អាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2019បានចុះសម្របសម្រួលដោះស្រាយសំណុំពរបញ្ហាប្រឈមទំនាស់ដីធ្លីរួមទាំងទំនាស់ផ្សេងៗទាំង7ករណីដោយមានការអញ្ជើញចូលរួមពីលោកជំទាវអែមប៉ុណ្ណាតំណាងរាជមណ្ឌលពោធិ៍សាត់អភិបាលរងខេត្តក្រមប្រឹក្សាខេត្តប្រធានការិយាល័យប្រជាពលរដ្ឋអញ្ញាធរក្រមប្រឹក្សាឃុំមេប៉ោះមេភូមិនិងភិក្ខុដែលមានការពាក់ព័ន្ធជាច្រើនអ្នកនៅសាលាឃុំខ្នាតតឹងអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាការចុះមកសម្របសម្រួលដោះស្រាយសំណុំពរបញ្ហាប្រឈមនិងទំនាស់ផ្សេងៗដល់ឃុំផ្ទាល់នៅពេលនេះគឺដើម្បីចូលជ្រៅនឹងគៀកបំផុតទៅក្នុងសុខទុក្ខប្រជាពលរដ្ឋក្នុងនាមជាមេគ្រួសារនិងក្នុងនាមជាបងប្អូនកូនក្មួយក្នុងសមាជិកគ្រួសារប្រជាពលរដ្ឋទូទាំងខេត្តអាយដាមបានបន្ថែមថាបើប្រជាពលរដ្ឋមានទុក្ខលំបាកដោះស្រាយមិនបានហើយរត់មកពឹងពាក់អាយដាមមិនដែលធ្វើប្រងើយកន្តើយនោះទេជាស្ដែងទំនាស់ទាំង7ករណីខាងលើនេះត្រូវបានអាជ្ញាធរឃុំស្រុកធ្លាប់បានសម្របសម្រួលជាច្រើនលើករួចមកហើយរហូតដល់អាយដាមតែនៅមិនទាន់គ្រប់អង្គហេតុនិងភាគីពាក់ព័ន្ធសាក់សេដែលដឹងឮច្បាស់លាស់នៅមូលដ្ឋានភូមិឃុំផ្ទាល់ទើបអាយដាមជ្រើសរើសថ្ងៃនេះដើម្បីដោះស្រាយបញ្ចប់ទំនាស់នេះចាប់ពីពេលនេះតទៅថ្នាក់ដឹកនាំខេត្តរូបនេះបានផ្ដាំផ្ញើដល់ភាគីទំនាស់ទាំងសងខាងសុំកុំចង់ឈ្នះចង់ចាញ់គ្នាព្រោះគ្មានអ្វីដែលនៅសេសសល់នោះទេគឺមានតែខាត់បងពេលវេលាទ្រព្យសម្បត្តិគេឈ្មោះត្រូវគិតថាលទ្ធផលដែលយើងទទួលបាននោះរបៀបម៉េចដោយឡែកអាជ្ញាធរស្រុកឃុំភូមិរួមទាំងមេប៉ោះត្រូវប្រើប្រាស់ទូនីតិជាឪពុកម្ដាយដ៏ល្អចូលរួមសម្របសម្រួលដោះស្រាយសំណុំពរបញ្ហាប្រឈមជូនប្រជាពលរដ្ឋដើម្បីជាភាពសុខសាន្តនៅមូលដ្ឋានរបស់យើងរាល់ដំណោះស្រាយរបស់អាយដាមអភិបាលខេត្តត្រូវបានការទទួលសាទរពីប្រជាពលរដ្ឋនៅទីនោះដោយម្នាក់ៗមានទឹកចិត្តសប្បាយរីករាយនិងបានថ្លែងអំណរគុណជូនចំពោះអាយដាមអភិបាលខេត្តដែលមានព្រំវិហារធម៌មានភាពទន់ភ្លន់មឹងម៉ាត់មិនលំអៀងឈរលើគោលការណ៍សុក្រិតនិងយុត្តិធម៌មិនខ្លាចពីការនឿយហត់ជួយដោះស្រាយទុក្ខលំបាកទាន់ពេលវេលាជាមួយគ្នានោះប្រជាពលរដ្ឋក៏បានថ្លែងនូវអំណរគុណសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលផ្ដល់ជូនអភិបាលខេត្តដ៏ល្អនឹងស្នើសុំឲ្យបន្តយន្តការក្នុងខេត្តនេះជារៀងរហូតអាយដាមបានមានប្រសាសន៍បន្ថែមទៀតថាបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅក្នុងមូលដ្ឋានត្រូវសាមគ្គីគ្នាយោគយល់អធ្យាស្រ័យគ្នាបីដូចគ្រួសារតែមួយថិតក្រោមដំបូលសន្តិភាពតែមួយបើយើងឆ្លោះគ្នាប្តឹងប្តល់គ្នាដោយពាក្យស្លោកមួយលើកឡើងថាគ្រួសារបាក់បែកដោយហែកបង្វេចឲ្យចោលអ្នកចំពាក់លុយគេត្រូវសងគេអ្នកយកដីគេត្រូវឲ្យគេក្នុងការដោះស្រាយរបស់អាយដាមបញ្ចប់ដោយជោគជ័យក្រៅប្រព័ន្ធតុលាការដោយគ្មានអ្នកចាញ់គឺឈ្នះទាំងអស់គ្នាក្នុងឱកាសនោះអាយដាមក៏បានចែកជូនថវិកាអង្គរនិងសារុងជូនដល់គ្រួសារអតីតយុទ្ធជនចាស់ជរាដែលជាភាគីទំនាស់ផងដែរ